biệt thà ân đặc cờ này cả bật biệt năng bị đau máu cái hao thà ân đặc cờ rửa bè ân rồng cờ mà đợt bè dương chết là hao khai khai mất xây má ân đặc cờ thì xây má năng bậc cái đó nhung nhẹ để chứa nè ân đặc cờ đi đôi được nông sầm mai ca nước phải cho xây má được quạt chết tập pun những phải cho xây má được quạt chết tập pun đó nghe bè để cắt rư xây má cắt đông thò tờ lẹ chỉ kêu sầm qua thà nâng chia chỉ preo về hía chỉ quạt ở xây má nữa bè để cắt rư xây má đông thò nâng tầm lẹ tao đập chẳng tao thò nâng về yên về ắt trăng về ắt trắng chẳng bà ân nè để đâu cả lại nữa nghe nâu mơ ca khâu trâu được nông cam bị thi bón bà ân men tên nó nhôm được nông cái pi lâu sầm đáy nhá đợt pe bà ân lâu khơi thò nâng yên chẳng lâu cho riêng cho tao đầm răng thò nâng hay ở trăng hay do pre tầm rong do chỉnh chiên ba bà ăn nó do tờ trò thò bị cào nâng máu đặt ở trăng lang vĩnh bàn ao cái lục đầy cặp đầy chẳng đâu anh ấy kể hao thá xây má ân tật cờ lại rồi cha lúc cái phật cái đây slap sọ có tự lên rồi sôm nam mô tây ni bỏ bật prang con thay sôm nịnh môn pro tê na an đi xong pram rồi bỏ nẹt bỏ sầm an đi sầm ram ở sàn đi cả na bờ dương sầm an sàn thấy rụp riêng cài rồi bỏ dương ní có sàn đây đôi niềng khoi chật tà niềng khoi chật tà ní cứ cao say pin luôn đó nhung cao say nhanh pin luôn đăng thơ mạch chia ba cru mau bị na bên này có mơn chia đấy nẹt biên phó ban đầu pe bong tập búa nó có tay tờ lên rồi mui bong chân tới bong còn đăng là thơ mạch đấy ôn còn bóng mà kê phong ai phong cái tay để bà áp lên nè côn nè miên bong một búa bong sạt ôn là mua xanh pin luôn đào pe chân tới bong tay để prap ôn nó ao tàu bò propo thì prek col propo thì prek năng ai nhà đó ngày dần từ đó bò du dần tới an thì xong nó chui ở niên năng ai chia rô xanh năng chia rô xanh rụng mê chẳng lo ca thiện pa tây xã ham pa tây cát tanh chẳng ly ăn nát thi và răng ăn da chát thang sạt tay tha sạt ta para chẳng thang trẻ tê ca tê xe thòm mèng nô cam bề mang pa chăng
สัตทวมแมงแพรังวิ่งเนียงยันจังกายยังสดตันจังตอนแดงอบปีทอมแมงจอมมังอังกาวดะยอนตาจางต้องสัจจังตอนแดงบอบโปทาในเยปังแรงซาอย่างมัดเชหายนุ่งไอเล่านิ่งเยิงขยมนิ่งซาโตไกรบ่ปัดเปรียงกลทลายโสมนิมนต์โปรเตสนาอ่างนักกรวงปดบริษัทได้จบขัดก็ได้โมหาเอาอีกามีนปัญญาปรากฏนี้ตีนิ่งห้องសូមអនុមោទនា សូមអនុមោទនាนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทโธรัตนัตยาสะวันเตียมีตูลเปรียบังกุมขยมปโกนาโสมกราบอภิวันบรรทนกายเวียจาจัดกราบสัมเปียเนมาสกาพระรัตนตรัยโดยใส่ใดโกรบตูลเปรียบังกุมขยมปโกนาโสมกราบถวายบังกุมสมเด็จพระแกะมหาสังฆราชธบดีในพระราชอาณาจักรกัมพูชีขยมปโกนาโสมกราบถวายบังกุมสมเด็จพระสังฆนายุสมเด็จพระสังฆนายุรองพระราชคณะพระเมกุลพระบัลลัดกุลพระมนตรีสังกรบธนานุกรรมในขนมพระราชอาณาจักรกัมพูชีขยมปโกนาโสมกราบถวายบังกุมพระพรหมีพิรัตแก้วก่อนรัตนปัญญาพระราชคณะธนกตยุในพระราชอาณาจักรกัมพูชีนังเจียพระโพธิวงศาวิมลพระเมกุลไขโพสัจจติสการะยมปโกนาโสมกราบถวายบังคม
ព្រះមន្ត្រីសង្ខេតព្រះគ្រួអនុគុណគ្រប់ក្រុងស្រុកនិងសហការីសូមនមស្ការព្រះគ្រូឧត្តមសត្ថាសុនចន្ទឿនព្រះអនុគុណស្រុកបាកាននិងជាព្រះនាយកពុទ្ធិកបឋមសិក្សាបច្ចៅអធិការវត្តកោះកែវនិងសូមនមស្ការចំពោះលោកគ្រូចារិកាវត្តកោះកសាំងមួយលើក៏សូមនមស្ការចំពោះបកណាម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងកម្មវិធីបុណ្យនេះនិងសូមចម្រើនពរដល់សម្ដេចឯកឧត្តមទ្រង់អស់លោកញាតិញោមពុទ្ធបរិស័ទលោកយាយលោកតាទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យបញ្ចុះសីមានៅក្នុងថ្ងៃនេះជាពិសេសចម្រើនពរដល់ឯកឧត្តមលោកជំទាវដែលជាអធិបតីនៅក្នុងកម្មវិធីបុណ្យដែលជាបឋមប្រធានសម្រាប់កម្មវិធីបុណ្យនៅក្នុងថ្ងៃនេះហើយចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជាពុទ្ធសាសនិកជនដែលបានចូលរួមនៅក្នុងកម្មវិធីបុណ្យបញ្ចុះខន្ធសីមាថ្ងៃទី2ថ្ងៃនេះដែលដឹកនាំឡើងដោយលោកគ្រូចារិកាព្រះមន្ត្រីសង្ឃលោកចាគណៈកម្មការអាជ្ញាធរដែនដីមន្ត្រីរាជការថ្នាក់ដឹកនាំក្រុមការងារទាំងអស់បានប្រារព្ធពិធីបុណ្យឆ្លងព្រះវិហារនៅក្នុងវត្តនេះដែលជាទំនៀមរបស់ព្រះពុទ្ធសាសនាខ្មែរយើងដែលមានតាំងពីបុរាណកាលមកបើពិធីបុណ្យបញ្ចុះសីមានេះតាមបែបព្រះពុទ្ធសាសនាគេធ្វើមួយផ្លែតទេញោមអត់លឿនអញ្ចឹងទេអត់យូរអញ្ចឹងទេប៉ុន្តែនេះយើងធ្វើតាមបែបខ្មែររបស់យើងណាព្រះពុទ្ធសាសនាខ្មែរកាលពីមុនមកមិនតាន់រៀនហើយប៉ុន្តែគ្រាន់តែថាការស្វែងយល់ហ្នឹងវាមិនតាន់ដល់ហើយក៏ជួបលោកអ្នកប្រាជ្ញហ្នឹងគេតិចកាលពីខែមុននេះទៅរៀនវគ្គសង្ឃាភិបាលលោកគ្រូឧទ្ទេសសិតតែថ្នាក់សម្ដេចថ្នាក់បណ្ឌិតលោកបានពយល់អំពីពុទ្ធសាសនាខ្មែរហ្នឹងឯងទៅបាននឹកឃើញថាអូសម្ដែងពធទេសនាប្រឡងមកផ្ទុយរហូតទៅបានស្ដាប់ការបង្រៀនហ្នឹងមកបណ្ដឹងថាការសម្ដែងពធទេសនាអំពីពុទ្ធសាសនាខ្មែរនេះផ្ទុយព្រោះចេះថាធ្លាប់តែសម្ដែងមកថាប្រពៃណីវប្បធម៌ខ្មែរដើរតាមពុទ្ធសាសនាដល់ពេលទៅរៀនទៅលោកគ្រូឧទ្ទេសគាត់ប្រាប់ថាពុទ្ធសាសនាសម្របខ្លួនតាមប្រពៃណីវប្បធម៌របស់ខ្មែរគាត់ប្រាប់មកអញ្ចឹងវិញដល់ពេលសិក្សាឯកសារនឹងមើលទៅហើយវិភាគមើលទៅបានអូប្រហែលជាអញ្ចឹងមែនដោយសារថាប្រពៃណីវប្បធម៌ខ្មែរយើងគឺមានតាំងពីណាពីណីតាំងពីកកើតទឹកដីមានមនុស្សអីណោះតាមពងសាវតាខ្មែរយើងនិយាយមកតាំងពីសម័យគោកធ្លោកអីណានៃរហូតតរៀងមកបានមកដល់សម័យក្រោយមកពុទ្ធសាសនាមាននៅក្នុងស្រុកខ្មែរនៅក្នុងសតវត្សទី3នៃពុទ្ធសករាជអញ្ចឹងបានន័យថាមុនពេលមានព្រះពុទ្ធសាសនាហ្នឹងខ្មែរយើងមានទំនៀមទម្លាប់ប្រពៃណីវប្បធម៌រួចហើយដល់ពេលព្រះពុទ្ធសាសនាជ្រៀតចូលមកហូរចូលមកខ្មែរយើងទទួលយកព្រះពុទ្ធសាសនាហ្នឹងយកមកគោរពបដិបត្តិអនុវត្តតាមអញ្ចឹងសម្របព្រះពុទ្ធសាសនាហ្នឹងតាមខ្មែរយើងមកវិញដល់ពេលអញ្ចឹងបានគេឲ្យឈ្មោះថាព្រះពុទ្ធសាសនាខ្មែរអញ្ចឹងញោមបានជានៅក្នុងស្រុកខ្មែរយើងនេះគ្រប់កម្មវិធីបុណ្យទាំងអស់តែងតែផ្សារភ្ជាប់គ្នាអត់ធ្វើដាច់ពីគ្នាទេទោះបីជាបុណ្យជាតិក៏ដោយបុណ្យសាសនាក៏ដោយយើងធ្វើភ្ជាប់គ្នាអត់ដែលដាច់ដោយឡែកពីគ្នាទេចម្រើនបជនបកោណា
នៅក្នុងខេត្តពោធិ៍សាត់យើងប្រពកាលពីថ្ងៃទី11បាទណាបុណ្យផ្លូវការនេះថ្ងៃទី14ម្សិលមិញចម្រើនបជនបកូណាអញ្ចឹងពោធិ៍សាត់យើងក៏មានប្រពពិធីតាមបែបពុទ្ធសាសនាដែរនៅក្នុងសាលាខេត្តពោធិ៍សាត់ហើយតាមបណ្ដាវត្តមួយចំនួននៅក្នុងខេត្តពោធិ៍សាត់នេះក៏មានប្រពពិធីបុណ្យចម្រើនបជនថ្វាយបកូណាដូចគ្នាអាហ្នឹងគឺចង់ចម្រើនពរអំពីបុណ្យជាតិនិងបុណ្យសាសនាបុណ្យសាសនាដូចជាបុណ្យវិសាខបូជាបុណ្យមាឃបូជាអាសាលហបូជាបុណ្យចូលព្រះវស្សាណាអាហ្នឹងបុណ្យសាសនាសុទ្ធប៉ុន្តែយើងមានប្រពៃណីវប្បធម៌នៅក្នុងហ្នឹងដែរដោយបុណ្យចូលព្រះវស្សានៅសល់ប្រមាណទៀតថ្ងៃនេះស្អែកនេះដាច់ខែវិសាខហើយអញ្ចឹងចូលខែចេះបឋមសាទទុតិយាសាទ2ខែទៀតចូលព្រះវស្សាអញ្ចឹងញាតិញោមត្រៀមបំរុងទៀតហើយសម្ពុតសាដកទៀនព្រះវស្សាគ្រឿងបរិក្ខារផ្សេងប្រកេនប្រសង់នៅក្នុងថ្ងៃចូលព្រះវស្សាហ្នឹងសម្រាប់ប្រសង់ឆាន់សម្រាប់ប្រសង់ប្រើប្រាស់នារដូវកាលចូលព្រះវស្សាហ្នឹងនៅតំបន់ខ្លះវត្តខ្លះធ្វើពិធីសិតទៀនព្រះវស្សាដូចនៅយើងនេះបន្ទាយលង្វែកធ្វើធំញោមមើលតាមព័ត៌មានផ្សាយមកជំទាវសៀនច័ន្ទហេងហ្នឹងគាត់ប្រារព្ធពិធីបុណ្យសិតទៀនព្រះវស្សានៅបន្ទាយលង្វែកអាហ្នឹងគឺសិតតែប្រពៃណីខ្មែរយើងហើយបុណ្យពុទ្ធសាសនាក៏ពិតមែនប៉ុន្តែយើងផ្សារភ្ជាប់យើងភ្ជាប់បុណ្យប្រពៃណីវប្បធម៌ហ្នឹងចូលទៅជាមួយគ្នាចូលទៅជាមួយគ្នាអាហ្នឹងដើម្បីភ្ជាប់ជាមួយគ្នាអញ្ចឹងបាននៅក្នុងកពីហ្នឹងលោកអ្នកប្រាជ្ញលោកប្រាប់ថាពុទ្ធសាសនាសម្របខ្លួនជាមួយនឹងប្រពៃណីវប្បធម៌ដោយបុណ្យនៅក្នុងថ្ងៃហ្នឹងអញ្ចឹងបើតាមតែកម្មវិធីតាមតែបុណ្យបច្ចុប្បន្នសីមានេះបើតាមពុទ្ធអត់យូរទេញោមស្អែកហ្នឹងប្រសង់លោកដឹកនាំលោកគ្រូព្រះអនុគុណលោកដឹកនាំធ្វើពិធីបច្ចុប្បន្នសីមាដើម្បីឲ្យប្រសង់យកវិហារនឹងឯងសម្រាប់ធ្វើកម្មផ្សេងណាថ្ងៃស្អែកហ្នឹងលោកធ្វើយ៉ាងយូរណាស់1ម៉ោងកន្លះហ្នឹងឬ2ម៉ោងហ្នឹងហើយអញ្ចឹងបានទូលព្រះអនុគុណមិញហ្នឹងថាស្អែកហ្នឹងមកហ្នឹងនៅចាំបច្ចុប្បន្នសីមាហ្នឹងតែម្ដងការពិតអាត្មាត្រូវមកតាំងពីម្សិលមិញហើយញោមតែដោយសារម្សិលមិញហ្នឹងតកង់ឡានមួយគាត់ជាប់ចាក់មីក្រូបនសពហើយតកង់ឡានមួយទៀតគាត់ជាប់តកាគេហើយតកង់ឡានអាត្មាហ្នឹងសិតអាចារ្យទាំងអស់មិនមួយអាចារ្យយោគីមួយអាចារ្យពលាអញ្ចឹងអត់បានមកហើយអ្នកស្លាប់ហ្នឹងគឺគណៈកម្មការវត្តទៀតអញ្ចឹងក៏បើអត់បានចូលរួមពីម្សិលមិញអញ្ចឹងបានមកថ្ងៃនេះស្អែកខាងស្អែកហ្នឹងបញ្ចប់3ថ្ងៃហ្នឹងរហូតដល់ថ្ងៃទី22 23 24នៅវត្តឯកសទ្ធាវត្តអរងព្រួយនោះនឹងគេឆ្លងសាលាឆាន់អញ្ចឹងគឺពិធីនៅក្នុងបច្ចុប្បន្នតាមពុទ្ធសាសនានេះមានតែសង្ឃកម្មទេអត់ពិបាកទេញោមហើយជន់តារាងប៉ុន្មានអង្គអូច្រើនណាស់ញោមមកផ្លែតហើយបាត់ហើយយូរទេ90អង្គតែឥឡូវនេះញោមចេះផ្លែកឲ្យតែហើយគាត់ខ្សឹបសួរគាត់ថាមិនជន់តារាងតែពេលថ្ងៃខុសប្រពៃណីខុសទំនៀមទម្លាប់ជន់ឡើងហ្នឹងឯងអាត្មាថាថ្ងៃស្រួលមើលដូចយប់តែយប់ពិបាកហ្នឹងញោមបាទនៅវត្តបកានក៏តន់អត់ទេកាលហ្នឹងវត្តជន់តារាងនៅវត្តបកានញោមលោកសន្លប់ក៏មានជន់ហើយលោកញាក់មកសាថ្មីម្ដងទៀតអូយរំតែហើយជន់តារាងពេលយប់វត្តបកានណាញោមបាទដល់ចឹងទៅក៏សង់លោកឯកភាពឥឡូវដូចជាទូទាំងប្រទេសហ៎ញោមជន់តារាងហ្នឹងទៅពេលថ្ងៃទេស្រួលក៏មកវាច្រើនលើកច្រើនសារណាញាតិញោមក៏ស្រួលប្រកេនតេយ្យវត្ថុស្រួលធ្វើទានព្រះសង្ឃនេះក៏ស្រួលណាអត់មានព្រះសង្ឃមានភិក្ខុនិមន្តទៅមកអត់មានអី
អត់មានបញ្ហាអីកើតឡើងព្រោះហ្នឹងគេប្រយ័ត្នណាញោមវាពិបាកធ្វើពីបីសាអញ្ចឹងទៅបានព្រះសង្ឃលោកសម្រេចថាធ្វើសង្ឃកម្មហ្នឹងពេលថ្ងៃវិញណាស្រួលមើលអត់មានខ្ទាស់អីទេរឿងវិន័យរឿងច្បាប់អីនេះតែ21អង្គនេះសូត្រជាន់តារាងបានហើយប៉ុន្តែយើងនេះអត់កំណត់ថាប្រមាណទេឥឡូវរហូតដល់90អង្គលើសទ្ធារបស់ញាតិញោមប្រកេនភេសជ្ជៈហើយបានប៉ុនណាញោមកន្លែងហ្នឹងបានប៉ុនមែនតើណាញោមពេលប្រសង់ធ្វើកម្មហើយបាទលោកព្រៀបដូចជាព្រះអង្គទៅតែចេញមកពីនិរោធសមាបត្តិនេះកន្លែងហ្នឹងប្រហែលជាលោកអ្នកប្រាជ្ញខ្លះវាគ្មិនខ្លះធ្លាប់បានឃើញធម្មកថាខ្លះលោកធ្លាប់បានឃើញលោកអង្គខ្លះវាគ្មិនខ្លះមិនធ្លាប់បានឃើញពេលដែលលោកចេញពីនិរោធសមាបត្តិដែលយើងបានធ្វើទានជាមួយណាសឹងថានឹងដូចជានាយជននឹងនាងអីគេប្រកេនចហាន់មុនគេណាដែលពេលព្រះអង្គត្រាស់ដឹងណានាងសុជាតាហ្នឹងហើយព្រះលោកទ្រង់តាសម្ដែងអញ្ចឹងញោមពេលដែលព្រះអង្គចេញពីនិរោធសមាបត្តិមកភិក្ខុសង្ឃចេញអំពីនិរោធសមាបត្តិមកយើងបានធ្វើទានប្រៀបដូចយើងបានធ្វើបុណ្យនៅក្នុងបានធ្វើទានថ្វាយទាននៅក្នុងថ្ងៃដែលព្រះអង្គទ្រង់ត្រាស់ដឹងនឹងថ្ងៃដែលព្រះអង្គទ្រង់បរិនិព្វាននេះព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងញោមវាប្រហាក់ប្រហែលគ្នាហ្នឹងដោយសារថាពេលហ្នឹងគឺមានសេចក្តីបរិសុទ្ធខ្លាំងណាសម្ដៅថាព្រះអង្គចូលនិរោធសមាបត្តិព្រះអង្គខ្លះលោកចូលនិរោធហ្នឹងគឺកន្លះខែព្រះអង្គខ្លះចូលរហូតដល់1ខែខ្លះ3ខែអត់ចង្ហាន់ទេដូចនាងដែលយកភ្លើងទៅកដុតភិក្ខុដែលកំពុងចូលនិរោធហ្នឹងដុតអាំងភ្លើងទេចុះទៅងូតទឹកដល់ពេលរងាទៅនាំគ្នាបកាត់ភ្លើងតែលោកទៅចូលនិរោធហ្នឹងនឹងគុំត្រែងមាត់ស្ទឹងហ្នឹងឯងមាត់ទលេហ្នឹងដល់ពេលដុតទៅវាអត់ឆេះលោកទេឆេះតែព្រៃត្រែងហ្នឹងទៅដល់ពេលឃើញអញ្ចឹងចង់បំបិតផតតាំងក៏នាំគ្នាប្រមូលអីទៅកដុតទៀតប៉ុន្តែលោកអត់សគត់ទេរហូតដល់ពេលនេះមកបានលោកដល់ថ្ងៃដែលលោកត្រូវចេញពីនិរោធសមាបត្តិមកវិញអញ្ចឹងគឺការចូលនិរោធនេះបានន័យថាលោកធ្វើធម៌លោកសមាធិហ្នឹងធ្វើធម៌ហ្នឹងរហូតអញ្ចឹងទៅមួយទឹក15ថ្ងៃកន្លះខែមួយខែលោកអត់ឆាន់អត់អីទាំងអស់ហើយរូបរាងកាយលោកអត់កម្រើកអត់ទៅណាទេលោកគង់ស្ងៀមមកកន្លែងអញ្ចឹងទៅដល់កាលកំណត់បានលោកត្រូវចេញមកវិញណាដឹងខ្លួនមកវិញមកលោកនិមន្តបិណ្ឌបាតឆាន់អីតាមធម្មតាហ្នឹងអញ្ចឹងអ្នកណាបានប្រកេនចង្ហាន់មុនដំបូងហ្នឹងបានបន់ដូចនឹងបានប្រកេននៅក្នុងថ្ងៃដែលព្រះអង្គត្រាស់ដឹងនឹងថ្ងៃដែលព្រះអង្គទ្រង់បរិនិព្វានអញ្ចឹងការដែលព្រះសង្ឃដែលកំពុងធ្វើកម្មនេះណាព្រះសង្ឃដែលកំពុងធ្វើកម្មសីមាកម្មស្អែកហ្នឹងឯងញោមពេលដែលព្រះសង្ឃកំពុងធ្វើកម្មចប់ពិធីកម្មហ្នឹងហើយពេលដែលព្រះអង្គលោកចេញនិមន្តមកញោមបានប្រកេនភេសជ្ជៈឬក៏ប្រកេនចង្ហាន់បិណ្ឌបាតហាក់បីដូចបានប្រកេននៅពេលដែលភិក្ខុសង្ឃព្រះអង្គចេញអំពីនិរោធសមាបត្តិដូចគ្នាចេញអំពីនិរោធសមាបត្តិការពិតសម្ដែងបឋមនេះញោមនិមន្តសម្ដែងផ្សេងទេវាអាត្មាទៅភ្ជាប់អញ្ចឹងទៅក៏សម្ដែងទៅអញ្ចឹងទៅអញ្ចឹងគឺដូចព្រះអង្គចេញមកអំពីនិរោធសមាបត្តិអញ្ចឹងការធ្វើហ្នឹងហើយតំបន់ខ្លះទៀតកន្លែងខ្លះទៀតញោមដូចរាប់បាតអញ្ចឹងគេរៀបជាជួរអញ្ចឹងមកញោមធ្លាប់ឃើញហើយព្រោះស្រុកយើងក៏មានដែរមិនថាតែស្រុកគេទេញោមរៀបជាជួរអញ្ចឹងមកមានប្រកេនសាដកមានប្រកេនបច្ច័យ4មានប្រកេនភេសជ្ជៈណាដូចរាប់បាតអញ្ចឹងដែរពេលដែលព្រះអង្គចុះអំពីព្រះវិហារធ្វើសីមាកម្មហ្នឹងអញ្ចឹងបានចម្រើនពរញាតិញោមអំពីការប្រកេននៅទេយទានពេលដែលព្រះអង្គធ្វើសីមាកម្មនេះហើយរឿងសីមាកម្មនេះអត់ពិបាកទេញោមកុំឲ្យបារម្ភថាលោកធ្វើទៅមិនត្រូវលោកធ្វើទៅខុសចេះតោះចុះអត់ទេញោមឲ្យតែលោកគ្រប់សង្ឃណាគ្រប់សង្ឃហើយអ្នកសូត្រហ្នឹងអានអក្ខរាវិរុទ្ធហ្នឹងឲ្យច្បាស់បន្តិចអង្គណាអ្នកសូត្រ
ពេលញែកខាងសិតតែអ្នកបល័យទៀតញោមសើតែពួកភាសាបល័យហ่ะអញ្ចឹងអត់មានប្របាអីទៅខុសទៅខ្លាចខុសអក្ខរាវិរុទ្ធខ្លងឃ្លាអីក៏អត់ប្របាដែរទេព្រោះលោកសិតតែរៀនភាសាបល័យអេកៈដឹងតែអេកៈហើយញោមមិនអេកៈទៅជាឯកៈទេពួកអ្នករៀនភាសាបល័យអញ្ចឹងគឺអាហ្នឹងគឺការធ្វើសីមាកម្មហ្នឹងសួរនិមិត្តសីមាអីទាំងអស់ហើយបើលោកអាចារ្យនេះគាត់ដឹកនាំកម្មវិធីយូរហើយបើសំឡេងច្បាស់ណាស់សឹងថាមិនចាញ់មេក្រូទេមិនបាច់ដាក់មេក្រូក៏បានដែរអញ្ចឹងគឺអត់បារម្ភអីរឿងខុសមិនខុសអីទេញោមរឿងសីមាកម្មនេះឲ្យតែញោមបានចូលរួមនៅក្នុងកម្មវិធីហ្នឹងហើយបន់បញ្ចុះសីមានេះមានតាំងពីសម័យពុទ្ធកាលញោមនៅក្នុងសម័យពុទ្ធកាលក៏មានបន់បញ្ចុះសីមាអញ្ចឹងដែរគេហៅថាបន់ឆ្លងវត្តយើងហៅថាបន់បញ្ចុះសីមាគេហៅថាបន់ឆ្លងវត្តការពិតបន់បញ្ចុះសីមានឹងហើយបន់នេះគឺជាបន់ធំមួយនៅក្នុងព្រះពុទ្ធសាសនាប្រកេនអានិសង្ឃកម្មទៅដល់ព្រះភិក្ខុសង្ឃនៅក្នុងព្រះពុទ្ធសាសនាអានិសង្ឃកម្មនេះមិនមែនបាបកម្មទេណាញោមតិចឮសូរថាអានិសង្ឃកម្មទៅលើប្រកេនបាបកេនអកុសលអីទៅលោកមិនមែនទេអានិសង្ឃកម្មនេះបានន័យថាប្រកេនសង្ឃកម្មដល់ព្រះសង្ឃហើយព្រះសង្ឃលោកត្រូវធ្វើកម្មនៅក្នុងហ្នឹងមានកឋិនកម្មមានឧបោសថកម្មមានឧបសម្បទាកម្មនៅក្នុងព្រះវិហារហ្នឹងក្រៅពីព្រះវិហារធ្វើមិនកើតទេហើយធ្វើនេះចាប់ពីភិក្ខុ4អង្គ5អង្គឡើងទៅអាហ្នឹងធ្វើកម្មបានហើយកម្មរបស់ព្រះសង្ឃនេះហើយញាតិញោមច្រើនតែរាប់បញ្ចូលការធ្វើទានបើមិនបានភិក្ខុជាសង្ឃទេថាមឡើងជាសង្ឃវេសង្ឃកើតមិនមែនទេឥឡូវហ្នឹងលុបបាត់អស់ហើយពីអស់ហ្នឹងហើយញាតិញោមបានសិក្សារៀនសូត្របានយល់អំពីខ្លឹមសាររបស់ពុទ្ធសាសនាយល់អំពីពុទ្ធឱវាទអញ្ចឹងទៅបានយល់ហើយឲ្យតែបួសអ្នកបួសនៅក្នុងព្រះពុទ្ធសាសនានេះគេហៅថាព្រះសង្ឃទាំងអស់ហើយអាហ្នឹងគេហៅថាសង្ឃទានណាហៅថាសង្ឃទានការធ្វើទានរបស់ញាតិញោមហ្នឹងសាមណេរក៏ដោយភិក្ខុក៏ដោយ1អង្គ2អង្គក៏ដោយ4 10 20 30 40អង្គក៏ដោយ100 200អង្គក៏ដោយអាហ្នឹងក៏គេហៅថាសង្ឃទានដែរការធ្វើទានដោយនៅក្នុងនេះញោមបានប្រកេនភេសជ្ជៈពេលល្ងាចនេះដល់ព្រះសង្ឃអាហ្នឹងគេហៅថាសង្ឃទានហើយចំណែកសង្ឃកម្មនេះគឺរាប់បានតែព្រះសង្ឃទេញាតិញោមអត់រាប់ចូលបានទេដោយសារថាញាតិញោមមិនមែនអ្នកបួសបើតើតែញាតិញោមបួសបានគេរាប់ចូលនៅក្នុងសង្ឃកម្មហើយអ្នកបួសទៀតសោតតលតាភិក្ខុបានរាប់ចូលនៅក្នុងសង្ឃកម្មបានហើយភិក្ខុនឹងទៀតបើត្រឹមតែ3អង្គក៏គេអត់ហៅថាសង្ឃកម្មដែរព្រោះណាតលតាភិក្ខុនឹង4អង្គឡើងទៅអាហ្នឹងបានគេហៅថាសង្ឃកម្មមានឈ្មោះទៅតាមនឹងឯងបើមិនថាយើងអាចហៅបានកំណត់ថាអញ្ចេះចុះអីមិនមែនទេញោមដាច់ដោយឡែកពីគ្នាហើយរឿងប្រកេនកម្មប្រសង្ឃនេះបានន័យថាឲ្យប្រសង្ឃលោកធ្វើសង្ឃកម្មដើម្បីសម្រួលដល់ប្រសង្ឃដែលបួសនៅក្នុងព្រះពុទ្ធសាសនាហើយអត់មានកំណត់ថាប្រសង្ឃនៅក្នុងវត្តនេះស្រុកនេះបានទេគឺមកអំពីទិសទាំង8ហើយមិនមែនថាប្រសង្ឃខ្មែរបរទេសអីទេឲ្យតែអ្នកបួសនៅក្នុងព្រះពុទ្ធសាសនាថេរវាទក៏ដោយមហាយានក៏ដោយក៏ធ្វើកម្មនៅក្នុងព្រះវិហារនឹងបានដូចគ្នាដែរបងអាហ្នឹងគឺចម្រើនពរឲ្យបន់បញ្ចុះសីមានេះគឺមានតាំងពីសម័យពុទ្ធកាលហើយញាតិញោមធ្លាប់ឃើញហើយយល់ហើយប៉ុណ្ណាពាក្យថាអិនតកលនេះការពិតពាក្យហ្នឹងពីដើមមកគេហៅថាអិនតកលឬព្រះអិនរំកិលណាដល់ពេលយើងចេះតែហៅคล้ายមកសីមាអិនតកលហើយសីមានឹងប្រកែណាញោមអ្នកដែលជឿណាអិនតកលនេះដោយនៅក្នុងសម័យកាលនោះបញ្ចុះសីមានៅវត្តចេតពុនញោមបញ្ចុះសីមានៅវត្តចេតពុនហ្នឹងពេលដែលកាត់ឫសសីមាកាត់ដុំថ្មតលាក់ជាគ្រឿងសម្គាល់ថានឹងជាព្រះវិហារជាអពតសីមាណា
ពេលដែលកាត់ឬសីមាដុំថ្មនឹងទម្លាក់ទៅដឹបអញ្ចឹងទៅថ្មនឹងវាផ្អៀងវាអត់ត្រង់វាអត់ត្រង់អញ្ចឹងបើអិនអ្នកដែលនៅកន្លែងហ្នឹងនៅមើលការខុសត្រូវនៅក្នុងកម្មវិធីបុណ្យបើអិនមែនតើញោមនៅក្នុងកពីលោកសំដែងដល់ពេលបើអិនលោកឃើញថ្មនឹងផ្អៀងអញ្ចឹងលោកចុះយាងចុះទៅតម្រង់ថ្មនឹងហើយឲ្យត្រង់ហើយយកព្រះតម្រង់យកចិញ្ចៀនរបស់ព្រះអង្គនឹងយកទៅត្រថ្មពីក្រោមនឹងមកដាក់ឲ្យត្រង់ឡើងវិញបានឲ្យគេលុបដីកប់ដីអញ្ចឹងទៅអាហ្នឹងគេហៅថាសីមាអិនតកិលហើយពាក្យហ្នឹងព្រះអិនរំកិលសីមាអិនតកិលឬក៏សីមាអិនតកិលនឹងឯងពាក្យហ្នឹងវាហៅដំណតគ្នាមកអញ្ចឹងគ្រាន់តែបញ្ជាក់សីមាហ្នឹងបន្តិចហើយញាតិញោមគ្រប់គ្នាហ្នឹងចង់បានរណ្ដៅធំហ្នឹងគ្រប់គ្នាណាញោមដោយសារថាកន្លែងហ្នឹងយើងយកតម្រង់តាមយកបែបបត់តាមប្រអិននឹងឯងយកបែបបត់តាមប្រអិនដែលលោកបានធ្វើពិធីបន់បញ្ចុះសីមាហ្នឹងកាត់ឬសីមាហ្នឹងថ្វាយដល់ព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃនៅវត្តចេតពុនវត្តហ្នឹងមានដល់សប្ថ្ងៃហ្នឹងញោមធ្លាប់ទៅឥណ្ឌាហ្នឹងធ្លាប់ឃើញហើយអញ្ចឹងគឺចង់ចម្រើនពរអញ្ចឹងហើយរឿងហ្នឹងមិនតែនេះទេជាទំនៀមមករហូតមកដល់សប្ថ្ងៃហ្នឹងឯងមានទាំងកុហកមានទាំងបព្វជិតធ្វើកាត់ឬសីមាហ្នឹងឯងប្រកេនដល់ព្រះភិក្ខុសង្ឃមិនមែនធ្វើបានតែញាតិញោមមិនមែនធ្វើបានតែព្រះសង្ឃទេមនុស្សទេវតាគឺធ្វើបានដូចគ្នាទាំងអស់ណាសម្រាប់ប្រកេនវិហារនេះដល់ព្រះសង្ឃសម្រាប់ធ្វើកម្មនឹងឯងហើយពាក្យថាវិហារនេះគឺជាគ្រឿងសម្គាល់មួយនៅក្នុងព្រះពុទ្ធសាសនាព្រោះព្រះពុទ្ធសាសនានេះគ្រឿងសម្គាល់មានរហូតដល់6ប៉ុន្តែនៅក្នុងហ្នឹងមានព្រះវិហារនឹងមួយដែរវត្តអារាមទាំងអស់នៅក្នុងស្រុកខ្មែរយើងវត្តអារាមទាំងអស់របស់ព្រះពុទ្ធសាសនាតែងតែមានព្រះវិហារជាគ្រឿងសម្គាល់ប៉ុន្តែទម្រង់នេះតាមបែបផែនរបស់ប្រទេសនីមួយជាតិសាសន៍នីមួយមិនដូចគ្នាទាំងអស់ទេញោមមិនដូចគ្នាទេទម្លាប់ស្រុកយើងផ្សេងទម្លាប់ស្រុកគេផ្សេងប្រពៃណីវប្បធម៌យើងផ្សេងប្រពៃណីវប្បធម៌គេផ្សេងវត្តខ្លះវិហារខ្លះទៅសល់រហូតដល់100វិហារខ្លះទៀតទៅសល់101ខ្លះ40ជាងវិហារខ្លះធំវិហារខ្លះតូចតាមចំណង់ចំណូលចិត្តតាមលទ្ធភាពតាមការចង់បានរបស់លោកគ្រូចាតិការបស់ញោមវត្តរបស់ម្ចាស់សទ្ធាដែលកសាងនៅក្នុងទីកន្លែងនោះអញ្ចឹងគ្រឿងសម្គាល់ផុសតាងរបស់ព្រះពុទ្ធសាសនាមាន6ណាមានព្រះពោធិព្រឹក្សមានព្រះចេតិយមានព្រះសង្ឃមានព្រះធម៌មានព្រះសរីរិកធាតុមានវត្តអារាមវត្តអារាមហ្នឹងគឺគេសំដៅទៅលើព្រះវិហារហ្នឹងហើយតើតែមានព្រះវិហារបានគេហៅថាវត្តបើអត់ព្រះវិហារទេគេមិនហៅថាវត្តទេប៉ុន្តែខ្លះហ្នឹងមិនតាន់កសាងបានល្អស្កឹមស្កៃអញ្ចេះគេហៅថាបោតហៅថាឧបោសថាគាហៅថារោងឧបោសថការពិតពាក្យហ្នឹងប្រើថាពាក្យថាវិហារទាំងអស់ញោមវិហារនេះគឺជាកន្លែងសម្រាប់ស្នាក់អាស្រ័យរបស់ភិក្ខុសង្ឃហើយចម្រើនពរបិណ្ឌបាតញាតិញោមនៅក្នុងទីកន្លែងនេះជួយលោកគ្រូចាតិកាវត្តផងឃើញលោកធ្វើមកកន្លងនេះល្អប្រពៃហើយត្រេកអរអនុមោទនាជាមួយនឹងព្រះអង្គប៉ុន្តែកុំបញ្ចុះសីមាហើយទុកវិហារចោលញោមជួយមកសម្អាតបោសសម្អាតណាព្រះវិហារហ្នឹងហើយមិនបញ្ចុះសីមាហើយចាក់សោចោលមិនឲ្យមានអ្នកចេញចូលគឺអត់ទេតែបើកទ្វារហ្នឹងក៏មានកាលមានពេលដែរគេលោថាមានក្មេងខ្មាំងខ្លះអ្នកខូចអ្នកខិលខ្លះចូលទៅក្នុងព្រះវិហារហ្នឹងលួចព្រះលួចរបស់នេះរបស់នោះញោមនៅក្នុងស្រុកខ្មែរយើងនៅក្នុងខេត្តពោធិ៍សាត់យើងនេះព្រះតូចកោតអីអស់នេះតាមចែកដីវាយយកអស់ហើយហើយញោមដាក់កោតដាក់ធាតុនៅក្នុងកែតថ្មកោតថ្មកែវដាក់ព្រះថ្មកែវតូចតាមចែកដីអីកុំស្ដីបន្ទោសលោកគ្រូចាតិកាមិនជួយថែទាំមើលអត់គង់ទេញោមហើយកុំថាឡើយតែវត្តណាសូម្បីតែវត្តខ្ញុំកណាអាត្មានេះក៏ដូចគ្នាដែរញោមមកបាំងស្គលខែឆេងមេងអីសួងគុណបាត់កោតកណាតណាបាត់អីអាត្មាអត់បានដឹងផងញោម
អត់ឃើញកោតកោះសោចែកដីវាយកញ្ចក់នឹងយកព្រះទៅបាត់អាត្មាតាមស៊ើបទៅឃើញអ្នកទទួលទិញប្រាប់ប៉ូលីសចឹងទៅក៏ធ្វើកិច្ចសន្យាឈប់ឲ្យគាត់ទទួលទិញរបស់អស់នឹងពីក្មេងៗហ្នឹងទៅតែវត្តអាត្មានេះបាត់លែងអីហើយប៉ុន្តែនៅវត្តផ្សេងប្រហែលថ្ងៃមុននេះឃើញនៅក្រុងពោធិ៍សាត់យើងវាយចែកដីយកកោតយកព្រះថ្មកែវអីហ្នឹងអស់ក្មេងញោមហើយយើងមិនដឹងធ្វើម៉េចបើចែកដីនៅឆ្ងាយពីព្រះឆ្ងាយពីកុដិលោកបបាក់ថែទាំអញ្ចឹងអធិស្រ័យមិនតែប៉ុណ្្នឹងទេព្រះប្រពន្ធធំជាងអាត្មាផងភ្នែន8ទឹកកាត់កកយកព្រះយកប្រកេះទៅបាត់ព្រះថ្មកែវលោកនៅវត្តលោកថាអត់ដឹងដែរចុះព្រះនៅខាងជើងវិហារនៅឆ្ងាយពីកុដិអញ្ចឹងបានថាវិហារនេះត្រូវបើកមិនត្រូវបើកទេការពារផងហើយញាតិញោមមកជួយសម្អាតណាញោមមិនទាល់តែដល់កឋិនបានសម្អាតកឋិនហើយផ្កាភ្ញីអីដែលត្រូវតុបតែងរៀបចំលើវិហារហ្នឹងຕົករហូតទៅក៏វាអត់ល្អដែរទេព្រោះញាតិញោមចំណាយថវិកាច្រើនណាស់ក៏សាងទីកន្លែងនេះហើយមិនមែនថាវេប្រកេនប្រសង់រួចហើយស្រេចលើតែប្រសង់ទេមិនមែនទេប្រសង់មានប្រមាណអង្គនេះគឺមិនគ្រប់គ្រាន់ទេញោមហើយញោមនេះញោមល្អឯងស្ដាប់អាននិសង្ឃបោះសម្រាមណាលោកគ្រូសានភិរេតលោកទេសនានោះហើយអ្នកដែលយកសម្លេងលោកដាក់តនៅក្នុង TikTok ក៏ច្រើនតនៅក្នុង YouTube ក៏ច្រើនតនៅក្នុង Facebook ក៏ច្រើនដែរណាបញ្ចូលសម្លេងរបស់លោកនេះអានិសង្ឃ5របស់អ្នកបោះសម្អាតនេះសម្រាប់ឲ្យស្អាតនេះកាលណាបើយើងសម្អាតស្អាតហើយរូបរាងកាយរបស់យើងនេះក៏ស្អាតដែរដូចនាងខុចចតរានាងខុចចតរានេះគឺកើតស្រែងពេញខ្លួនណាញោមកើតស្រែងឯងពេញខ្លួនមិនដឹងធ្វើម៉េចព្យាបាលគ្រូមកពីណាបណៃក៏មើលជាដែរអ្នកមានផងប៉ុន្តែពេលបងទៅបួសហ្នឹងក៏តែងទៅលេងជាមួយបងអញ្ចឹងទៅហើយបងក៏មិនដឹងថាធ្វើម៉េចទេប្អូនក៏មុំខ្មាស់គេផងអីផងគេតែងតែប្រអាប់លេងណាកូនអ្នកមានបងបបួសបងស្អាតប្អូននៅស្លមាស់ស្រែងពេញខ្លួនដល់ពេលអញ្ចឹងទៅបងតែងតែប្រើប្អូនប្រាប់ប្អូនហ្នឹងឲ្យទៅបោះប្រពោតិព្រឹកគល់ប្រពោតិព្រឹកនឹងឯងរាល់ថ្ងៃអញ្ចឹងទៅដល់បោះយូរអញ្ចឹងទៅអានិសង្ឃហ្នឹងជួយឲ្យនាងនឹងឯងជារោគស្រែងហ្នឹងជារោគស្រែងអាហ្នឹងគឺមកអំពីការអានិសង្ឃបោះសម្អាតនឹងឯងអញ្ចឹងញាតិញោមស្ដាប់កន្លែងហ្នឹងទៅអានិសង្ឃបោះសម្អាតនេះបោះវត្តអារាមទីលានបច្ច័យដីទីលានប្រពោតិព្រឹកអីអស់នេះធ្វើឲ្យយើងនឹងឯងបានរូបរាងកាយស្អាតហើយមិនមែនបាច់ទៅជាតិមុខទេញោមតាំងពីបច្ចុប្បន្ននឹងតទៅហើយបើនៅក្នុងព្រះវិន័យញោមអ្នកសិក្សាព្រះវិន័យឃើញហើយនៅក្នុងសក្ខីយវត្តសំដែងពីអនាម័យសុទ្ធសាធញោមសំដែងពីអនាម័យសុទ្ធសាធតាំងពីឆាន់តាំងពីការស្លៀកពាក់ការរស់នៅការសំដែងធម៌អីទាំងអស់ញោមសូម្បីតែមកទេសនានេះមុននឹងមកទេសនានេះត្រូវតែស្រង់ទឹកដោះធ្មេញសម្អាតខ្លួនអីឲ្យបានស្អាតស្លៀកពាក់ឲ្យបានរៀបរយចាំមកសំដែងពធឲ្យញាតិញោមបានស្ដាប់ណាហ្នឹងទៅបានអានិសង្ឃបើមិនអញ្ចឹងទេមកក្លិនមិនល្អដល់ញាតិញោមហ្នឹងមានទោសថែមទៀតប៉ុណ្ណាហ្នឹងគឺចម្រើនពរញាតិញោមនឹងឯងឲ្យតាក់ទងនៅក្នុងកម្មវិធីបុណ្យនេះគឺជាការធ្វើដូចជាចុងក្រោយអញ្ចឹងដែរញោមព្រោះវត្តនេះឲ្យតែបញ្ចុះសីមាហើយដូចជាអស់ហើយមិនមែនអស់ទេនៅការកសាងវត្តអារាមនេះនៅតែបន្តទៅទៀតញោមបើចង់និយាយថាការកសាងព្រះវិហារនេះគេសម្គាល់បានថាបើបញ្ចុះសីមាហើយបានន័យថាបញ្ចប់ការកសាងព្រះវិហារនេះហើយអញ្ចឹងវាតាក់ទងទៅលើរឿងហ្នឹងការធ្វើបុណ្យនេះលោកចែកជា3ញោមណាការធ្វើបុណ្យនេះបើនិយាយអំពីបារមីនេះលោកសំដែងមកមាន3ទានបារមីទានឧបបារមីទានបរមត្ថបារមីចែកជា3នេះហើយការធ្វើទានឲ្យបាយទឹកនំចំណីត្រីសាច់អីជាដើមជាអាហារភោជនដល់សមណៈព្រាហ្មណ៍ដល់ពួកស្បូមយាចោដកកំសត់ទុរគតរហូតទៅដល់លះនៅកូនប្រពន្ធឲ្យទៅជាទានដូចជាពវេសដរឲ្យជាលីគ្រឹស្នាទៅតាជរជក់ឲ្យនាងមត្រីទៅតាជរជក់អីជាដើមធ្វើទាននោះ
anh ấy kể háo thà tiên ba rờ mây ca để chấm ran nè ca rẻ xa sờ nè ca thơ sờ lẹ bằng nơiปัญจวิริยะទាំង5មានការកាប់សម្លាប់លួចឆក់ប្លន់ទ្រព្យសម្បត្តិរហូតដល់ផឹកគ្រឿងស្រវឹងអីជាដើមលះបង់សពគ្រប់បែបយ៉ាងអញ្ចឹងទៅអាហ្នឹងគេហៅថាទានឧបបារមីណាអូដល់ចម្រើនសមថកម្មដ្ឋានឥឡូវហ្នឹងគេជ្រាបកន្លែងនេះមួយទៀតណាញោមអាហ្នឹងគួរតែអរគុណដែរខាងអត្តច័ន្ទក្រហមខាងដែលការផ្ដល់ឈាមអ្នកដែលបើកឱកាសឲ្យយើងបានផ្ដល់ឈាមទៅដល់អ្នកជំងឺណាញោមគួរតែអរគុណដែរញាតិញោមខ្លះអត់បានគិតដល់ចំណុចហ្នឹងទេការបរិច្ចាគឈាមនេះគឺជាទានបរមត្ថបារមីហ่ะណាឲ្យវត្ថុខាងក្នុងទៅជាទានលះបង់សាច់ឈាមដើម្បីឲ្យទៅជាទានណាបាទដូចជាកាច់បៈអណ្ដើកអញ្ចឹងពេលដែលអិនតព្រាមខ្លែងខ្លួនមកជាអ្នកកំសត់ទុរគតដើរតាមមាត់ទន្លេហេវហត់អស់កម្លាំងសួរថាអ្នកឯងនឹងកើតអីត្រូវអីគាត់ប្រាប់ថាអត់បាយអត់ទឹកនឹងប្រមាណថ្ងៃមកហើយហេវហត់អត់ចំណីអញ្ចឹងក៏ឲ្យអិនតព្រាមនឹងបកាត់ភ្លើងឲ្យបានឆេះអញ្ចឹងទៅគាត់សัตว์អណ្ដើកនឹងទៅឡើងទៅលើច្រាំងនឹងពមៀលខ្លួនមកទម្លាក់ចូលទៅក្នុងភ្នក់ភ្លើងហ្នឹងដើម្បីចំអិនជាអាហារទៅដល់អិនតព្រាមហ្នឹងដល់អិនតព្រាមហ្នឹងប៉ុន្តែដោយសារថាបំពេញបារមីឲ្យទៅដល់ព្រះពោធិសត្វហ្នឹងក៏មិនបានធ្វើឲ្យសត្វអណ្ដើកនឹងស្លាប់ទេអញ្ចឹងការដែលបរិច្ចាគឈាមទៅដល់តាមមណ្ឌលនានាសម្រាប់យកទៅប្រើប្រាស់ដូចយើងប្រមាណខែមុនដែលតាមរាជរដ្ឋាភិបាលអំពាវនាវឲ្យប្រជាពលរដ្ឋបរិច្ចាគឈាមសម្រាប់ប្រើប្រាស់ទៅដល់តបកងតបជួរមុខអីជាដើមហ្នឹងសិតតែទានបារមត្ថបារមីឲ្យបំពេញទានហ្នឹងឲ្យណាដើម្បីនឹងឲ្យបានសម្រេចលោកតរៈធរជាន់ពោះដូចជាព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងដែលលោកសម្ដែងបំពេញទានចុងក្រោយនៅក្នុងជាតិទាំង10នៅក្នុងទស្សជាតិទាំង10ហ្នឹងណាតាំងពីជំនួតាំងពីមហោសថរហូតដល់ពវេសដរទានទាំង10នេះគឺព្រះអង្គបំពេញទានបារមីហ្នឹងបានពេញបរិបូរណ៍ទៅបានត្រាស់ជាពុទ្ធហ្នឹងហើយចំណោមញាតិញោមទាំងអស់គ្នាប្រកាសណាប្រគុណម្ចាស់គ្រប់ព្រះអង្គនៅក្នុងទីកន្លែងនេះក៏គង់តែមានញាតិញោមខ្លះប្រាថ្នានៅពុទ្ធភូមិដូចគ្នាប្រាថ្នានៅពុទ្ធភូមិដូចគ្នាអ្នកខ្លះក៏ប្រាថ្នាឲ្យបានត្រាស់ជាពុទ្ធអ្នកខ្លះក៏ប្រាថ្នាថានឹងឲ្យតន់ព្រះសម្មាសម្ពុទ្ធអង្គណាមួយដើម្បីនឹងឲ្យបានត្រាស់ជាពុទ្ធដែរឲ្យបានត្រាស់ជាពុទ្ធហើយបានតន់បានសម្រេចនៅលោកតរៈធម៌ជាមួយនឹងព្រះពុទ្ធអង្គណាមួយណាអញ្ចឹងតើតែយើងសន្សំបារមីហើយបារមីនៅក្នុងពុទ្ធសាសនានេះមិនមែនជាការចូលរួមរែកស្រែកអាយុអាយ៉ាអីទេការធ្វើសេចក្តីល្អទេញោមលះនៅមច្ឆរិយៈគឺសេចក្តីកំណាញ់លះនៅការលោភលន់លះនៅការចង់បានអាហ្នឹងបារមីរបស់ព្រះពុទ្ធហើយមិនមែនដូចជាបារមីខាងក្រៅទេបាទអាហ្នឹងគឺចម្រើនពរញាតិញោមឲ្យទៅលឺសូត្រពាក្យបារមីខ្លាំងពូកែមែនបារមីរបស់ព្រះពុទ្ធញោមព្រះពុទ្ធបារមីរបស់ព្រះពុទ្ធខ្លាំងណាស់យើងដើរតាមដំណើររបស់ព្រះពុទ្ធនេះក៏ខ្លាំងដែរលោកទ្រង់ត្រាស់សម្ដែងថាឈ្នះអ្នកដតីមិនដូចឈ្នះខ្លួនឯងទេណាទី1ទូនមានអ្នកដតីយ៉ាងណាធ្វើខ្លួនឯងយ៉ាងនោះអាហ្នឹងទី2ណាព្រះលោកសម្ដែងអញ្ចឹងណាញោមទី3ខ្លួនជាទីពឹងរបស់ខ្លួនឯងណាព្រះលោកសម្ដែងអញ្ចឹងដោយនៅមហាជាតិទៅជាតិជាមហាជនុញោមធ្លាយសំពៅបែកសំពៅត្រូវស្លាប់នៅក្នុងទឹកហើយតែលោកអត់តក់ស្លុតទេណាលោកគិតថាសេចក្តីស្លាប់គង់តែមានទេអ្នកណាក៏ស្លាប់ដូចតែគ្នាដែរអញ្ចឹងពេលហ្នឹងសំពៅដែលកំពុងតែបែកកំពុងតែធ្លាយហ្នឹងមិនតាន់លិចខ្លាំងលោកទៅរកអាហារហ្នឹងមកបរិភោគវិចខ្ចប់បន្ថែមទៀតប្រមុំទៅថាធ្វើយ៉ាងណាឲ្យរស់បាន3-4ថ្ងៃនៅក្នុងទឹកហ្នឹងបើទោះបីជាគង់តែនឹងស្លាប់ហ្នឹងក៏គង់តែបរិភោគឲ្យស្អែតដែរមហាជនុហ្នឹងអញ្ចឹងលោកខ្ចប់ចំណីហ្នឹងមកល្មមអញ្ចឹងមកមានទឹកមានអីហូបហើយ
លោកឡើងទៅលើដងក្តោងកាន់ប្រទះក្តារមួយលោតឯងមកទំហឹងតែហ្មងលោតមកទំហឹងទៅសមុទ្រព្រុងអញ្ចឹងទៅអោបក្តារជាប់ជើងថាក់ខ្វៃអញ្ចឹងទៅណានិយាយអំពីទេវតារក្សានៅសមុទ្រហ្នឹងឃើញថាអ្នកមានព្យាយាមហើយអត់មានភាពតក់ស្លុតការតក់ស្លុតនឹងសេចក្តីស្លាប់អញ្ចឹងទៅក៏មកជួយមហាជនួតហ្នឹងឲ្យរួចចាកអំពីសេចក្តីស្លាប់ហ្នឹងបានរួចផុតចាកអំពីសេចក្តីស្លាប់ហ្នឹងអញ្ចឹងលោកក៏គិតថាទីព្យាយាមដោយខ្លួនឯងទីពឹងដោយខ្លួនឯងណាពឹងអ្នកដតីគឺពឹងមិនបានដូចជាការពឹងពាក់លើខ្លួនឯងទេដូចញាតិញោមអញ្ចឹងពេលមានវ័យប្រពន្ធនេះអីអស់ហើយញោមណាឈឺជាអីអញ្ចឹងទៅញោមខ្លះមិនហ៊ានប្រាប់កូនទេខ្លាចកូនគេលំបាកខ្លាចកូនគេនឹងគេរវល់កុំឲ្យខាតការងារអីចេះតែទ្រាំឈឺទ្រាំជាដោយខ្លួនឯងអីអញ្ចឹងទៅអានឹងហើយគឺជាការទីពឹងខ្លួនឯងជាជាងប្រសើរជាងទីពឹងអ្នកដតីនឹងចម្រើនពរញាតិញោមហើយជំនះសេចក្តីឈ្នះខ្លួនឯងក៏ដូចគ្នាអញ្ចឹងញោមជាងឈ្នះអ្នកដតីក៏បាទប្រសេនតិទៅច្បាំងតដើមតកគេទៅមិនដែលឈ្នះសោះដល់ពេលមកជួបព្រះលោកថាឥឡូវចង់បានអីនៅជំនះនឹងព្រះលោកសំដែងមកថាឈ្នះដតីមិនប្រសើរទេអញ្ចឹងឲ្យព្រះអង្គលះនៅសេចក្តីលោភហ្នឹងលះនៅសេចក្តីលោភដល់ពេលប្របាទប្រសិទ្ធតិលោកស្ដាប់ទៅលោកថាអញ្ចឹងកុំចង់បានរបស់គេមិនមែនជារបស់យើងចង់បានយកមកធ្វើអីក៏គង់តែគេដណ្ដើមទៅវិញដដែលនឹងឯងលោកទៅដណ្ដើមភូមិគ្រឹះរបស់អាណាតបណ្ឌកៈញោមចង់បានរបស់អាណាតបណ្ឌកៈមិនដែរលោកដណ្ដើមមិនបានដោយសារថាបារមីរបស់អាណាតបណ្ឌកៈហ្នឹងបុណ្យរបស់អាណាតបណ្ឌកៈហ្នឹងវាខ្លាំងពេកចូលទៅវាមិនចុះគ្រាន់តែដល់អាកញ្ចក់ហ្នឹងជញ្ជាំងផ្ទះរបស់អាណាតបណ្ឌកៈហ្នឹងសាងអំពីកញ្ចក់សាងអំពីកែវហ្នឹងឯងចាំងដល់ពេលអញ្ចឹងទៅសេះដំរីហ្នឹងឃើញហាក់បីដូចជាមានតបមកពីមុខចឹងវាប្រាស់ថយមកវិញទាំងអស់ចូលទៅមិនចុះចូលទៅមិនចុះដល់អញ្ចឹងទៅលោកយកមកគិតថាបើឈ្នះក៏មិនបានអីមកវិញអញ្ចឹងទៅលះនៅសេចក្តីលោភហ្នឹងបានអាសេចក្តីស្ងប់នៅក្នុងចិត្តហ្នឹងឯងអញ្ចឹងឯងដូចញាតិញោមអញ្ចឹងបានមកអង្គុយស្ដាប់ធម៌រៀនធម៌អីអញ្ចឹងទៅបើណាបានសេចក្តីស្ងប់នៅក្នុងចិត្តនឹងឯងបើអញ្ចឹងព្រះលោកសំដែងហើយថាការឈ្នះអ្នកដតីវាមិនប្រសើរជាងការឈ្នះខ្លួនឯងនោះទេបើអាហ្នឹងទី2ហើយទី3និយាយយ៉ាងណាធ្វើយ៉ាងនោះអាហ្នឹងសច្ចៈញោមពាក្យពិតញោមមិនភូតផកុហកបោកប្រាស់អ្នកដតីទេមិនចង់បានមិនកឹបកេងអីរបស់អ្នកដតីទេតាមលទ្ធភាពធ្វើបានប្រពន្ធណាគឺប្រពន្ធនោះដូចញាតិញោមបានបញ្ចូលរួមកម្មវិធីបុណ្យនៅក្នុងថ្ងៃនេះគឺតាមលទ្ធភាពរបស់ញាតិញោមទាំងអស់គ្នាមិនលើសអំពីកម្លាំងខ្លួនមានទេបុរាណលោកបានសម្ដែងហើយធ្វើទានតាមកម្លាំងទ្រព្យលើសហួសពំពាប់ដែលខ្លួនមាននឹងព្រះលោកទ្រង់ត្រាស់បុរាណយើងសម្ដែងអញ្ចឹងមានប្រពន្ធណាគឺយើងធ្វើប្រពន្ធហ្នឹងសន្តានចិត្តទឹកចិត្តច្រើនហើយប៉ុន្តែលទ្ធភាពគឺបានប្រពន្ធហ្នឹងឯងដូចនៅក្នុងថ្ងៃស្អែករាប់បាតប្រសង់200អង្គប្រហែលជាអាចលើសនឹងដឹងខ្វះមិនដឹងទេញោមទៀងដែរទេរឿងរាប់បាតប្រសង់នេះអញ្ចឹងញោមមានលទ្ធភាពប្រពន្ធណាញោមរាប់ប្រពន្ធហ្នឹងទៅមិនថាតើតែគ្រប់200អង្គបានរាប់បាតបានមិនគ្រប់រាប់មិនកើតមិនមែនទេអាហ្នឹងចូលទៅដល់សេចក្តីលោភវិញហើយហ្នឹងគឺចម្រើនពរញាតិញោមនៅក្នុងការសម្ដែងពធទេសនាប៉ុណ្ណឹងដោយសារថានៅមានកម្មវិធីពុទ្ធាពិសេសបន្តទៀតបើមិនពុទ្ធាពិសេសម៉ោង6រៀបចំពេកបកដល់ម៉ោងបាត់យើងចម្រើនពរប៉ុណ្ណឹងចាស់ញោមព្រះនាយកនៅនេះស្រេចហើយចម្រើនពរមួយទៀតនៅថ្ងៃទី6ទី7ខែ6ខាងមុខនេះចម្រើនពរបិណ្ឌបាតចង្ហាន់ញាតិញោមឧបត្ថម្ភប្រសង់ប្រឡងធម្មវិន័យត្រីតោឯកនៅវត្តអាត្មាវត្តកដាលថ្ងៃទី7ខែ6ចូលរួមតាមសទ្ធាញោមណាប្រសង់476អង្គឈ្មោះក្នុងបញ្ជីប៉ិនដឹងថានៅគ្រប់មិនទេព្រោះដាក់ពាក្យតាំងពីខែ10ឆ្នាំទៅមិញហើយទៅបានប្រឡងខែ6ឆ្នាំនេះប្រូក្រាមលោកចាតកងឡានអាត្មា
จูนnhiệt nhôm làm bay châu ruộng ô bật thăm chẳng hạn bật sang đằng óc đĩa nhôm còn mùi rồi ở đây buồn rồi ăn chật pram rồi ăn chiêng tam là tại phía tam sẽ thia hai bảy trăm châu cho bôi năng ăn brand đu côn của bạn ấy pro lâu chiên để dụ bột cà bật thăm sắc xa sạp đây chẳng châu ruộng đằng óc đĩa hai chỉ ti bị chập đi có xôm côn đào nhiệt nhôm đằng o để ban chấm này thuần thiên khung liêm mà tham gia phiệp chia bờ sang được khung khẹt bồ sát để nhiệt nhôm ban chấm này thuần thiên trọp sầm bát thạ vị ca do bọc co sang pre vị hiệp vọt co cả sang ní chấm đuôn giang tràn rồi hốt đào ban phơi bon bạch cho khăn xây ma bậc kên đào bờ sang ní xôm buông xuông đào bạch thổ xạ sật con bờ rát nạ trai tu sờ ba rờ mây cho đào nhiệt nhôm bậc kên đào bậc cạn nam chặt cột bờ ong xôm ban sầm rách mẹ phật cột bờ ong cột nia mẹ giang tiết cầu xômเลิก được bon cầu sao để nhiệt nhôm ban phơi được nông ngày ní phaiต่อđào ព្រះករុណាព្រះមហាក្សត្រខ្មែរសូមព្រះអង្គមានបជនមាយុយឺនយូរបរិសុខភាពបរិបូរណ៍ហើយឧទ្ទិសបុណ្យកុសលនេះជូនទៅដល់បុព្វការីជនរបស់អស់លោកញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានចែកឋានទៅកាន់បរៈលោកខាងមុខជាពិសេសជូនទៅដល់វរៈកងទ័ពរបស់កម្ពុជាយើងដែលលោកបានពលីជីវិតដើម្បីការពារជាតិមាតុភូមិសូមលោកមកត្រេកអរអនុមោទនាហើយបានត្រេកអរអនុមោទនាហើយសូមបានទៅកាន់សុគតិភពកំបីเคลียงเคลียดลายอย่างสังกเปตเนสะเมตาริกาสำแดงไปทอดเทศนาในนอกอากาศเปรนี้ก็สนมัติจับไตปนในไอเอวังเปรียรังสมัยโดยสายพระโสรยายังจนโลกกายกรุบอาตมารู้พอดอันทกาอังวจีพระโทระหายบำพลือโลกจนนังงอยงอกรุบอังกีปรยับกราวลาหายมณีสตุงสติตัวแล้วยกเสรัยพระทอเจียสปีนดอดดำแม่นอมเพลเนทมทเววัดประไปอันได้ตรอสาพอดตุกเพยรู้จาโลกกายพอดกระไดสลับสอกอเต่าอะไรรวยยาสมอะนโมตนีสัพปะเตียนังธรรมเตียนังเจเนเตธรรมเตียนชนะอ้อเตียนตึงปวงสมอะนโมตนีสาธุตามังเกณฑ์นาวันเตหัง